ជាសួរបងប្អូនទស្សនិកជនទាំងអស់គ្នាបាទអញ្ចឹងយើងទៅតាមដានជាមួយនឹងព័ត៌មានអាប់ដេតដែលតារាប្រុសស្រីបាទទាំងប៉ុន្មានដូនេះក្នុងចុងឆ្នាំ2017នេះដែលទឹកប្រាក់នៃការថតរឿងមកថត Sport ពាណិជ្ជកម្មឬក៏ការសម្ដែងរឿងគឺមានរហូតទៅដល់បាទរាប់លានសែនបាតឯណោះបាទអញ្ចឹងចង់ដឹងថាជាតារានៅក្នុងបាទដួងចិត្តរបស់អ្នកទាំងអស់គ្នាដែរឬទេបាទអញ្ចឹងយើងទៅទស្សនាជាមួយនឹងរូបភាពបាទកម្រតិចជាមួយនឹង James Chiriyuបាទជាមួយនឹងតារាស្រីបេឡាផងដែរបាទពិតជាតារាល្បីៗនៅក្នុងប្រទេសថៃមែនពិតដែលគាត់ពិតជាមានការថត Sport ពាណិជ្ជកម្មឬការសម្ដែងរឿងជាច្រើននៅក្នុង2017នេះបាទគឺមានសពប្រមាណថៃទៀតនឹងត្រូវដាច់ឆ្នាំហើយបាទចូល2018បើអញ្ចឹងយើងទៅទស្សនាកំសាន្តស្ដាប់ទៅអស់គ្នាជាមួយនឹងតារាតើមាននៅក្នុងដួងចិត្តរបស់បងប្អូនដែរឬទេអ្នកខ្ញុំបានផ្សាយជួនដល់បងប្អូនបាទរីករាយទស្សនាកំសាន្តស្ដាប់បងប្អូននេះថៃតារាសិល្បៈតែងតែមានឈ្មោះល្បីល្បាញដោយសារតែសម្លេងគ្រប់គ្រងរបស់មហាជនជាការពិតណាស់តារាណាដែលមានការគ្រប់គ្រងច្រើនតែងតែមានការមានបានក្រុមហ៊ុនផលិតផលក៏ដូចជាព្រឹត្តិការណ៍កម្មវិធីជាច្រើនអញ្ជើញឲ្យចូលរួមដើម្បីតបផ្សាយពីកម្មវិធីរបស់ពួកគេបើអញ្ចឹងបើសិនជាយើងជាតារាល្បីម្នាក់មួយដួងអញ្ចឹងកម្មវិធីដែលគាត់បានបាទផ្សព្វផ្សាយដូចថាផលិតផលដែលគេមិនតអត់បានស្គាល់អញ្ចឹងតារាល្បីមួយដូចនោះគឺគាត់បានតែផ្សព្វផ្សាយគឺធ្វើឲ្យផលិតផលរបស់គេកាន់តែមានបាទភ្ញៀវអតិជនគឺកាន់តែស្គាល់ច្រើនបាទនេះគឺជាហេតុផលមួយជាក់ស្ដែងខែនេះផងដែរ website ថៃមួយបានប្រមូលយកតារាសម្ដែងថៃទាំង11ដួងត្រូវបាននឹងការផ្លួយជាច្រើនបំផុតពីការចូលរួមកម្មវិធីនានាក្នុងឆ្នាំ2017នេះបាទចឹងទី1នេះខ្ញុំបានផ្សាយជូនដល់បងប្អូនទស្សនិកជនទាំងអស់គ្នាបើសិនជាអត់មានតារានៅក្នុងដួងចិត្តបងប្អូនទេសូមមេត្តាកន្តីផងដែរអញ្ចឹងតារាដែលក្នុងសំណប់ចិត្តរបស់បងប្អូនគឺមានទី1គឺ Boy Park Kun បាទអញ្ចឹងលោករកបាន10លានបាតពីការចូលរួមកម្មវិធីនានាពេញមួយឆ្នាំបាទអញ្ចឹងមួយឆ្នាំគឺតម្លៃនៃការរកបានបាទគឺ10លានបាតឯណោះបាទថ្លៃមែនតើអតិពីនេះគឺណាតាភុងដែលនាងមានភាពលោយលបាញ់ខ្លាំងក៏ក្នុងរឿងព្រះម៉ាយនិកីដែលចាប់ពីពេលនោះមកកម្មវិធីជាច្រើនសម្រុកមករកនាងតែម្ដងបាទអតិ3នេះគឺលោកម៉ាក់ភីងឆ្នាំនេះគេសង្កេតឃើញថាតារាសម្ដែងម៉ាក់ភីងទទួលការងារច្រើនមិនធម្មតាឡើយលុយក៏ច្រើនកើនតាមដែរបាទស្រស់សង្ហាមែនទែនជាមួយលោកម៉ាក់ភីងទី4នេះគឺអមផាត់ឆារផាផងដែរកម្ពុជាតារាស្រីនេះមិនសូវជាចូលរួមកម្មវិធីច្រើនទេក្នុងឆ្នាំនេះតែនាងស៊ីថ្លៃខ្លាំងមែនទែនក្នុងមួយកម្មវិធីគឺ350,000ទៅ500,000បាតទៅទៀតបាទថ្លៃមែនទែនបាទទី5នេះគឺណាដេតគង់ជីមយ៉ាអាចនិយាយបានថាឆ្នាំនេះលោកចូលរួមកម្មវិធីច្រើនខ្លាំងមែនទែនដែលតម្លៃនៃទឹកប្រាក់នេះគាត់រកបានក៏ច្រើនណាស់ដែរតែយើងមិនទាន់បានសម្គាល់នៃអត្រាប្រាក់ដែលគាត់រកបានបាទអញ្ចឹងខ្ញុំនឹងធ្វើការអាប់ដេតថ្មីៗទៀតបាទអទី6នេះគឺយ៉ាយ៉ាដូចគ្នាបាទមិនចាំបាច់និយាយក៏ដឹងដែរការវិភាគការងារយ៉ាយ៉ាពេញរហូតស្ទើរតែរកពេលសម្រាប់មានបាទអញ្ចឹងគាត់ដំណើរកំសាន្តទៅប្រទេសគេផងនេះផងបាទអញ្ចឹងតម្លៃថតស្ពតបាទគឺច្រើនបាទគីមេរីក៏ដូចគ្នាដែរបាទមិនណយដែរក្នុងឆ្នាំនេះដែលមានកម្មវិធីច្រើនបានអញ្ជើញនាងបាទតារាក្នុងដួងចិត្តរបស់បងប្អូនដែរឬទេបាទគីមេរីបាទមៃដាវិកាវិញបាទជោគជ័យខ្លាំងក្នុងការងារដោយនាងមិនត្រឹមតែចូលរួមកម្មវិធីស្រុកទេថែមទាំងហោះទៅបាទឆ្លងអាកាសទៅដល់ទីផ្សារបរទេសទៀតបាទនេះជាតារាម៉ូដែលបាទស្រស់ស្អាតណាបាទទី9នេះគឺលោក Phil Kula វត្តផងដែរបាទចឹងការងារច្រើននៅក្នុងឆ្នាំ2017នេះដែលគាត់បានអត់សុខស្រួលជាមួយនឹងបាទបេឡាដែលមានអតិថិសាបាទពីហ៊ុនជាច្រើនបានអត់ត្នាក់ណងរោគលោកតែម្ដងបេឡាបាទអញ្ចឹងបេឡាគឺកម្មវិធីជាមួយនឹងលោកហ្វីលហើយកម្មវិធីស្រីក៏មិនដែរដាច់ដែរបាទអញ្ចឹងរវល់រហូតបាទអញ្ចឹងទី11នេះគឺបរិសសង្ហាគឺ James Chiriyu បាទតារាប្រុសញញឹមស្រស់ឆក់យកកម្មវិធីបានច្រើនឡើងមិនធម្មតាឡើយនៅក្នុងឆ្នាំនេះ James Chiriyu បាទពិតជាសរសើរមែនទែនធ្វើឲ្យនារីគ្រប់គ្នាដែលជា fan គឺលង់នឹងសម្រស់របស់លោកជាច្រើនដែលមិនអាចដកចិត្តរួចជាមួយនឹងសម្រស់ដ៏សុភាពរាបសារបស់លោកអញ្ចឹងខ្ញុំសូមបញ្ចប់តារាទាំង11ឌួងដែលខ្ញុំបានរៀបរាប់នៅខាងលើនេះគឺគាត់ពិតជារកបាននៅក្នុងពេញមួយឆ្នាំខ្លាំងមែនទែនជាមួយនឹងការផាត់ស្ពតសម្ដែងរឿងនិងការដាស់ចូលក្នុងកម្មវិធីផ្សេងៗប
bà chân là showroom like subscribe tầm mấy tụ bàn phần mình update mấy mấy xong chắc bị cần đăng là bây tụ bàn phần mình trên chìa dụ bây la nâng lục phí nạt đẹp chung mình nâng dây dạ phòng này xong ọc con xong chung được liền.